ចាំស្អីគេចាំស្អីគេនេះស្អីមួយដែរជួបជាមួយនឹងបែកខាងរីខុនស្រីហេនមកពីវិទ្យាល័យហ៊ុនសែនកំពុងត្រឡាចជួបជាមួយនឹងវិញ្ញាសារាប់ស្រាក់និស័យខ្មែរឈ្នះបាន10000រៀលបាទ1 2 3បរាជ័យបាត់ទៅហើយមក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 ទី 9A នៅវិទ្យាល័យហ៊ុនសែនកំពុងត្រឡាចតោះរត់តែឆ្មែរត់ត្រូវបាន10000រៀលអានអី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 ខ្ញុំស្អាតខ្លួនអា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 នអើយបាល់បីតោះរកប្រាក់នេះសាច់ខ្មែរឲ្យត្រូវបាន10000រៀលត្រៀមទុកមកឃើញលេងព្រាមឃើញតាករ៉េករ៉ករ៉េករ៉ឃើញលេងឡើយមកអាក់5000អូក្រលុយក្រោយ
8,000 4,000អុយមកប៉ែនតាតាមេចាយបានទីណាមួយម៉ាយម៉ៃម៉ៃម៉ៃអូអើយសុំមេក្រាមមួយមកចង់20នាក់អត់ជាណារាប់ត្រូវអរេតែខ្ញុំគិតថាដោយសារគាត់ភ័យនៅមុខកាមេរ៉ាហ្មងមែនអត់មកកាដៅវិញនោះមកពូម៉ាអីក៏ហើយនោះមកមានអ្នកខ្លះហានទៀតអត់បងមិនដឹងឃើញខ្ញុំចាំមើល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